អំពីពុនដាពួកខាងគណៈផារ៉ាស៊ីចេញទៅពីគ្រោះគ្នារិះរកមធ្យោបាយចាប់កំហុសព្រះយេស៊ូវនៅពេលព្រះអង្គមានព្រះបន្ទូលគេក៏ចាត់សិស្សរបស់គេនិងពួកខាងស្ដេចហេរ៉ូតឲ្យទៅជួបព្រះអង្គហើយទូលថាលោកគ្រូយើងខ្ញុំដឹងថាពាក្យដែលលោកមានប្រសាសន៍សុទ្ធតែពិតទាំងអស់លោកគ្រូប្រៀនប្រដៅអំពីរបៀបរស់នៅដែលគាត់ព្រះហាតីព្រះជាម្ចាស់តាមសេចក្តីពិតគឺលោកគ្រូពុំយកយល់ហើយក៏ពុំរើសមុខនរណាឡើយហេតុនេះសូមលោកគ្រូឲ្យយោបល់យើងខ្ញុំមើលតើវិន័យរបស់យើងអនុញ្ញាតឲ្យបង់ពន្ធដារថ្វាយព្រះចៅអធិរាជរ៉ូម៉ាំងឬទេព្រះយេស៊ូវឆ្វេងយល់គំនិតអាក្រក់របស់ពួកគេទើបមានព្រះបន្ទូលថាមនុស្សមានពុតអើយហេតុអ្វីបានជាអ្នករកគ្នាចង់ចាប់កំហុសខ្ញុំដូច្នេះចូលបង្ហាញប្រាក់សម្រាប់បងពុននោះឲ្យខ្ញុំមើលមើលគេក៏យកប្រាក់មួយកាក់មកថ្វាយព្រះអង្គព្រះអង្គមានព្រះបន្ទូលសួរគេថាតើលើកាក់នេះមានរូបនរណាឈ្មោះនរណាគេទូលថារូបនិងឈ្មោះព្រះចៅអធិរាជព្រះអង្គក៏មានព្រះបន្ទូលទៅគេថាអ្វីអ្វីដែលជារបស់ព្រះចៅអធិរាជចូលថ្វាយទៅព្រះចៅអធិរាជវិញទៅហើយអ្វីអ្វីដែលជារបស់ព្រះជាម្ចាស់ចូលថ្វាយទៅព្រះជាម្ចាស់វិញដែរជំរាបសួរបងប្អូនជាទីស្រឡាញ់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះម្ចាស់យេស៊ូវគ្រីស្ទថ្ងៃនេះនាំឲ្យយើងនឹកឃើញរបៀបរស់នៅក្នុងលោកនេះមួយយ៉ាងគឺការបងពុនតាមពិតនេះជារបៀបមួយដែលរដ្ឋទំត្រូវដើម្បីយកពុននឹងទៅអភិវឌ្ឍប្រទេសជាតិហើយក៏យកទៅដើម្បីប្រើប្រាស់សម្រាប់ប្រយោជន៍រួមនៅសម័យបុរាណគឺសម័យព្រះយេស៊ូវស៊ីសាដែលជាចៅអធិរាជរបស់រ៉ូម៉ាំងបានគ្រប់គ្រងទៅលើទឹកដីរបស់ព្រះយេស៊ូវឬក៏ទឹកដីជនជាតិអ៊ីស្រាអែលនៅពេលនោះហើយក៏បានមានរបៀបការយកពុនដើម្បីទៅធ្វើសង្គ្រាមមានន័យថាដើម្បីទិញសម្ភារៈដើម្បីច្បាំងនោះនាំឲ្យប្រទេសជាតិនឹងដូចជាមានការគៀបសង្កត់ម្យ៉ាងសម្រាប់ក្រុមប៉ារីស៊ីគាត់ចង់សួរព្រះយេស៊ូវថាជារបៀបយកលេះគឺបើសិនព្រះយេស៊ូវគ្រប់គ្រងការបងពុនមានន័យថាព្រះយេស៊ូវចូលខាងខ្មាំងសត្រូវប៉ុន្តែប្រសិនបើព្រះយេស៊ូវឆ្លើយថាយើងមិនគួរបងពុនបងពុនទេក៏មានន័យថាព្រះយេស៊ូវអត់គោរពច្បាប់បាទដូច្នេះថាដូចជាការដាក់កម្រិតឲ្យព្រះយេស៊ូវជាប់ក្នុងអន្ទះតែម្ដងប៉ុន្តែព្រះយេស៊ូវបានមានព្រះបន្ទូលច្បាស់ថាអ្វីដែលជារបស់ស៊ីសាគឺឲ្យស៊ីសាអ្វីដែលជារបស់ព្រះជាម្ចាស់គឺឲ្យព្រះជាម្ចាស់មានន័យថាមនុស្សយើងសពថ្ងៃនេះហាក់ដូចជាប្រជាពលរដ្ឋពីរអាណាចក្រពីរអាណាចក្រទី1គឺអាណាចក្ររបស់រដ្ឋដែលយើងកំពុងរស់នៅសពថ្ងៃអាណាចក្រទី2គឺព្រះយើងជាប្រជារាស្ត្ររបស់ព្រះជាម្ចាស់ដែរហេតុដូច្នេះហើយការធ្វើរបៀបតាមទូនីតិរបស់ខ្លួននៅក្នុងឋានៈជាប្រជាពលរដ្ឋយើងជាគ្រឹះបរិស័ទយើងក៏ត្រូវតែបំពេញទូនីតិរបស់យើងតាមជាប់របស់រដ្ឋឬក៏ប្រទេសជាតិដែរនឹងបើសិនមកយើងជាគ្រឹះបរិស័ទយើងជាប្រជារាស្ត្ររបស់ព្រះជាម្ចាស់យើងក៏ត្រូវតែគោរពនិងអនុវត្តតាមច្បាប់របស់ព្រះជាម្ចាស់ដែរឬរបស់ព្រះសាគមដែរ
ដូច្នេះហើយតួនាទីទាំងពីរតាមពិតវាមិនតោះតែងគ្នាទេប៉ុន្តែជួយបំពេញតួនាទីរបស់យើងក្នុងឋានៈជាគ្រីស្ទបរិស័ទផងនិងជាប្រជាពលរដ្ឋនៅក្នុងប្រទេសនីមួយៗផងឥឡូវបើសិនបាទបងប្អូនគោរពច្បាប់ល្អបើសិនបាទច្បាប់នឹងមិនជំទាស់នឹងច្បាប់របស់ព្រះជាម្ចាស់ទេពិតជាបងប្អូនអាចកើតទៅជាប្រជាពលរដ្ឋល្អនិងជាគ្រីស្ទបរិស័ទល្អដែរតែបើសិនបាទច្បាប់ប្រទេសណាមួយដែលតោះនឹងច្បាប់របស់ព្រះជាម្ចាស់នេះបងប្អូនត្រូវការជ្រើសរើសច្បាប់របស់ព្រះជាម្ចាស់ជាមុនដើម្បីឲ្យយើងកើតជាប្រជាពលរដ្ឋរបស់ព្រះជាម្ចាស់យ៉ាងល្អឧទាហរណ៍ប្រទេសខ្លះគេមានច្បាប់អនុញ្ញាតឲ្យមានការពលូតកូនតែយើងក៏មិនអាចចូលរួមឬក៏សហការធ្វើរបៀបនេះបានទេដោយសារនេះជាច្បាប់របស់ព្រះជាម្ចាស់បាទដូច្នេះហើយសូមឲ្យបងប្អូនដឹងអំពីទួលនីតិរបស់ខ្លួនយ៉ាងល្អទាំងក្នុងឋានៈជាប្រជាពលរដ្ឋផងនិងក្នុងឋានៈជាប្រជារាស្ត្ររបស់ព្រះជាម្ចាស់ផងដែរអាមែន។